ជាមួយខ្ញុំម៉ាក់សុវីម៉ាតោះទៅមើលសកម្មភាពទាំងអស់គ្នាថាអឺមួយថ្ងៃពេញដែលខ្ញុំថតផលិតផលផ្សេងផ្សេងៗជាមួយអូនហ្នឹងតើមានសកម្មភាពអីខ្លះអ្នកទាំងអស់គ្នាឃើញវីដេអូចេញមួយមួយអត់ស្រួលទេថតជាមួយកូនអឺ ស្គាល់ទីមក និយាយទៅគឺយើងត្រូវតាមមើលគាត់ទាំងដិតដល់មែនតើព្រោះដោយសារអូនឥឡូវអឺទៅចាស់អង្គុយអញ្ចឹងអឺត្រូវការយើងជួយទប់ជួយអីអញ្ចឹងណាអញ្ចឹងពេលដែលខ្ញុំថតអឺម្ដងម្ដងគឺរៀងប្រយ័ត្នមែនតើហើយបើនិយាយពីក្នុងចិត្តវិញណាភ័យម្ដងម្ដងភ័យមែនតើអឺខ្លាចគាត់អង្គុយទៅអត់នឹងអង្គុយអីទៅយើងត្រូវតែប្រញាប់អឺទៅត្រឡប់ទៅកាន់គាត់អញ្ចឹងណា ហើយទាំងអស់នោះគឺជាឈុតក្រៅឆាកដែលជាคลิปខ្ញុំកាត់ចេញអឺឈុតខុសអញ្ចឹងអឺពេលដែលថតជាមួយអូនម្ដងម្ដងគឺយើងត្រូវតែប្រយ័ត្នពីគាត់មែនតើដូចជាអឺត្រូវជួយ support គាត់ត្រូវកាន់គាត់ហើយភ្នែកយើងគឺអាចកិច្ចចេញពីគាត់បានហើយបើខ្ញុំឈរគឺខ្ញុំឈរគៀកគាត់មែនតើអញ្ចឹងណាពេលអ្នកនរគ្នាឃើញហើយថាអូនទូចគាត់ត្រូវការយើងមើលដិតដល់មែនតើណាហើយជាពិសេសគឺប្រយ័ត្នមែនតើអឺ តម្រាំបានមួយคลิปមួយคลิปនេះគឺថាអត់មានភាពងាយស្រួលទេអ្នកទាំងអស់គ្នាអញ្ចឹងអឺឈុតក្រៅឆាកខ្ញុំមានតែប៉ុណ្្នេះទេ ពីខ្ញុំម៉ាក់ស៊ូវីម៉ែន bye bye.